ការពិតគឺបែបនេះតោះមកដឹងដំណើររឿងត្រួសរបស់នារីវ័យក្មេងម្នាក់ដែលហ៊ានដាច់ចិត្តបញ្ចប់ជីវិតខ្លួនឯងក្រោយរៀបការជាមួយមនុស្សដែលខ្លួនមិនបានស្រឡាញ់បើយោងតាមខាងអតីតសង្សាររបស់ជនរងគ្រោះបានបញ្ជាក់ថាគាត់ធ្លាប់តាក់ទងគ្នាជាសង្សារពិតមែននៅក្នុងឆ្នាំ2022ប៉ុន្តែបានបែកបាក់គ្នានៅក្នុងឆ្នាំ2023ហើយមុនជនរងគ្រោះរៀបការស្របច្បាប់ជាមួយនឹងប្តីទៀតតាមដឹងព័ត៌មានពីអ្នកចិត្តដិតម្នាក់ទៀតថាជនរងគ្រោះមិនមែនជាកូនបង្កើតរបស់ឪពុកម្ដាយទេត្រឹមតែជាកូនចិញ្ចឹមចំពោះការលើកឡើងថាម្ដាយឪពុកបង្ខំរៀបការមិនដឹងបែបណាឲ្យប្រកបនោះទេប៉ុន្តែប្រភពអ្នកចិត្តដិតខាងលើបញ្ជាក់ថាឪពុកម្ដាយមិនបានបង្ខំទេប៉ុន្តែដោយសារកូនស្រីមិនហ៊ានប្រាប់ថាខ្លួនមានសង្សារនិងខ្លាចឪពុកម្ដាយខាងប្រុសដែលចូលស្ដីដណ្ដឹងមើលមុខមិនចំជាមួយឪពុកម្ដាយរបស់ខ្លួនព្រោះជាអ្នករាប់អានគ្នាក៏ព្រមរៀបការតែចុងក្រោយទំនងជាពិបាកទ្រាំរស់នៅជាមួយមនុស្សដែលខ្លួនមិនបានជ្រើសរើសនិងស្រឡាញ់ចេញពីបេះដូងទើបសម្រេចបញ្ចប់ជីវិតបែបនេះ